ចុច Subscribe ឥឡូវនេះហើយនឹងចុចរូបកណ្ដឹងណា You get all notification ដើម្បីទទួលបាននៅមេរៀនជាបន្តបន្តទៅទៀតទាំងមុនវិជ្ជាការក្បួនផលិតឆ្នាំខ្មែរអសតបរាណក្បួនដើម្បីខ្លាយទៅជាអគ្គនាយកក្រុមហ៊ុនលក់បន្តទៀតតទៅនឹងអាហារប៉ុនអសតបរាណពុកគឺជារោងចក្រផលិតឆ្នាំខ្មែរអាហារប៉ុនអសតបរាណដូច្នេះកូនកូនទាំងអស់គ្នាអាចរកស៊ីជាមួយពុកបានអាចខ្លាយទៅជាអគ្គនាយកក្រុមហ៊ុនបានផ្លូវច្បាប់ពុកប្រសេះឲ្យទាំងអស់អត់ដើមទុនក៏ចេញដំណើរទៅបានដែរអត់សំខាន់ដើមទុននេះសំខាន់គំនិតអញ្ចឹងមេរៀនទាំងអស់ភាពជាអ្នកដឹកនាំក្បួនរកស៊ីក្បួនធ្វើប្រតិកម្មក៏ដូចជាបច្ចេកទេសទាំងអស់នៅក្នុងការរកស៊ីចំណេះដឹងសកលចំណេះដឹងទាំងពុទ្ធចក្រអាណាចក្រព្រហ្មចក្រគឺពុកនឹងបញ្ជូនទៅរាប់លានរាប់កោតមេរៀនឈប់ណាឈប់ដេកមើលចម្រៀងមើលរឿងភាគនិងមើលតារឿងអត់ប្រយោជន៍ណាដែលអត់បានការដូចជារឿងជេរបញ្ចោគ្នាតាម Facebook នេះបានប្រយោជន៍ស្អីវាឈួតឈួតតាវាកុំតែឈួតតាពួកវាមួយទៀតមកចូលរួមមួយពុកដើម្បីកំទេចអាតម្លៃអាហារប៉ុនអសតបរាណចោលពួកវានាំគ្នាដូរឡានទិញវិឡាវាអត់ប្រយោជន៍ទេខ្មែរនោះក្រពេញប្រទេសវាលក់ថ្លៃថ្លៃអញ្ចឹងត្រូវតែចូលរួមកំទេចតម្លៃអាហារប៉ុនអសតបរាណចោលណាកូនកូនណាឥឡូវទៅចុច Subscribe ហើយនឹងចុចគូកណ្ដឹង You get all notification ដើម្បីយើងចងភ្ជាប់គ្នាមេរៀនពុកបញ្ជូនទៅរាប់លានមេរៀនរៀនណាចង់ខ្លាចជាអគ្គនាយកក្រុមហ៊ុនពេលណាមកជួបពុកពុកដឹកដៃហើយរុញឲ្យកូនកូនទៅដល់ភាពជោគជ័យគឺដឹកដៃនាំធ្វើតែម្ដងមិនបានបើរៀនត្រឹមទ្រឹស្ដីប្រាប់តិចនិចក៏តរបានដែរតរតែដឹកដៃឲ្យធ្វើតែហ្មងហើយពុកនៅតាមមើលរហូតដល់កូនកូនទៅដល់ភាពជោគជ័យណាកូនកូនណាពុកស្រឡាញ់កូនកូនណាកូនខ្មែរភ្ញាក់ឡើងណាមានបិចមានសភៅកត់ក្បួនតម្រាទាំងអស់នេះទុកតកូនតចៅណាកំចៅក្បួនណាកូនកូនណា